អនុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីដល់ម្លឹងផងតើបតែតិញឡានសេរីទុំនៅ២គ្រឿងមិនតាន់បានប៉ុន្មានផងពេលនេះអន្តិតដេវីនតិញចិញ្ចៀនពេញជុនតេបុប្រឹកថែមមួយទៀតជាការពិតណាស់បច្ចុប្បន្ននេះតារាចម្រៀងស្រីកញ្ញាតេបុប្រឹក កាន់តែជោគជ័យលើវិស័យសិល្បៈនិងមុខជំនួញផ្ទាល់ខ្លួនរបស់ខ្លួនលើពីនេះទៅទៀតតារាស្រីរូបនេះក៏និយមចំណាយលុយជាច្រើនទិញនៅរបស់ប្រើប្រាស់ផ្ទាល់ខ្លួនមានតម្លៃថ្លៃនិងម៉ាកល្បីៗម្យ៉ាងវិញទៀតសម្ភារៈដែលនាងចូលចិត្តទិញនោះជាប្រភេទគ្រឿងអលង្ការពេជ្រផងដែរមិនខុសគ្នាពីលោកជីដេវីតនោះឡើយគាត់តែងតែបង្ហាញគ្រឿងអលង្ការពេជ្រពិតៗគ្រប់ម៉ូដ ធ្វើឲ្យแฟนលួចច្រើនក្រុមគ្នាបងប្អូនជាច្រើនបានដឹងហើយថាកាលពីពេលកន្លងទៅអន្តរដេវីតក៏ទៅតែទិញរថយន្តស្រីទំនើបរហូតដល់២គ្រឿងដែលចំណាយលុយមិនតិចនោះទេហើយអ្វីដែលធ្វើឲ្យមហាជនបើកភ្នែកធំៗថែមទៀតនោះហើយលាន់មាត់ថាដេវីតនិងបូប្រឹកមានម្លឹងក្រោយពីបានបង្ហាញជីញ្ជៀនពេជ្រយ៉ាងធំ ជូនដល់កញ្ញាតេបុប្រឹងក្នុងខួបគម្រប់4ឆ្នាំនៃស្នេហារបស់ពួកគេដោយនៅក្នុងនោះជីដេវីតបានសរសេររៀបរាប់ថា Happy Anniversary 4 Year ឆ្នាំ ទី 4 នេះបងសូមភ្ជាប់និស្ស័យដោយជីញ្ជៀននេះជាសាក្សីដោយសេចក្តីស្រឡាញ់សូមឲ្យបំណងប្រាថ្នារបស់ពួកយើងឆាប់បានសម្រេចសូមឲ្យជីញ្ជៀនរៀបការធំជាងពេលនេះ ចាពិតជាមិនធម្មតានោះទេទ្រព្យសម្បត្តិរបស់លោកជីដេវីតជាមួយនឹងកញ្ញាតេបុប្រឹងដោយទៅតែតែងរថយន្តស្រីទំនើបចំនួន 2 គ្រឿងហើយក៏បានបង្ហាញផ្ទះវីឡាកំពុងសាងសង់យ៉ាងធំឥឡូវនេះបង្ហាញជញ្ជៀនពេជ្រក្របធំធំជូនដល់តេបុប្រឹកថែមទៀតផងក្នុងថ្ងៃខួបការស្រឡាញ់គ្នា 4 ឆ្នាំយើងឃើញហើយមិនច្រណែនមិនបាន ចាអរគុណណាស់បងប្អូនទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា